អល់ទាំងយំពេជ្រសុភាចង់ឲ្យត្រីដាណារៀបការមុនស្រាប់តែត្រូវកែពេជ្រចិត្តតរុកនេះតបវិញផ្លែតែម្ដងបងប្អូនជាទីគោរពរាប់អានថាកែពេជ្រត្រីដាណានិងពេជ្រសុភាប្រកែកគ្នារឿងថាកែពេជ្ររុកនេះចង់ឲ្យពេជ្រសុភាឆាប់មានប្តីអង្គនឹងបានចូលរួមហូបការប៉ុន្តែពេជ្រសុភាវិញបានជំរុញឲ្យលោកស្រីត្រីដាណាត្រូវរៀបការមុននាងទើបនាងយកប្តីតាមក្រោយសូមជម្រាបផងដែរថាអ្នកស្រីត្រីដាណាគឺជាមេម៉ាយស្ដុកមេម៉ាយស្ដំពេជ្រសុភាក៏ជាមេម៉ាយដែរតែពេជ្រសុភាមេម៉ាយយូរហើយមិនដឹងថានឹងចិត្តយ៉ាងម៉េចនៅឡើយនោះទេស្របពេលដែលមួយរយៈចុងក្រោយនេះគូស្នេហ៍ជាច្រើនដែលពេជ្រសុភាជ្រើសរើសហាក់បីដូចជាមិនទទួលបាននូវភាពជោគជ័យឬក៏រស់នៅជាមួយនឹងគ្នាកើតសោះដោយសារតែបញ្ហាធំធំគឺរស់នៅមិនចុះសម្រុងរហូតឈានទៅដល់នៃការបែកបាក់គ្នាជាបន្តបន្ទាប់ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតក្រោយពីលែងលះគ្នាជាមួយនឹងពូម៉ៅអ្នកស្រីត្រីណាបច្ចុប្បន្នកំពុងតែរស់នៅជាអ្នកម្ដាយ Single ឬក៏អ្នកមេម៉ាយកូន3ជាមួយនឹងមុខចំនួនកាន់តំណែងនៅក្នុងដៃធំធំទ្រព្យសម្បត្តិស្ដុកស្ដំអ្វីអ្វីនឹងក៏មានដែរមិនដែលខ្វះទេខ្វះតែមួយទេគឺខ្វះស្នេហាស្នេហាមិនមានលទ្ធផលល្អតែប៉ុណ្ណោះនៅក្នុងនោះផងដែរចំណុចនេះអ្នកស្រីក៏ធ្លាប់បានបញ្ជាក់ថាខ្លួនឯងរស់នៅក្នុងភាពកុហកនឹងការកុហកបោកប្រាស់របស់គេយូរឆ្នាំហើយអញ្ចឹងខ្លួននឹងក៏ត្រូវការអ្នកដែរធ្វើឲ្យខ្លួនសប្បាយចិត្តអ្នកខ្លះនិយាយថាបងស្រឡាញ់អូនណាស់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 ប៉ុន្តែនិយាយពីស្រីវិញវាសាវាវាមិនដែរបង្ហោះរូបយើងហើយក៏លេងឆាតជាមួយនឹងស្រីអញ្ចឹងទៅអាហ្នឹងគេហៅថានៅក្នុងការបោកប្រាស់អ្នកស្រីក៏បានធ្លាប់អះអាងថាអ្នកដែលស្រឡាញ់គាត់ពិតប្រាកដចូលមកនៅក្នុងជីវិតរបស់គាត់គឺមិនចាំបាច់មានអ្វីច្រើនទេគឺបងអ្នករត់ម៉ូតូដប់ក៏បានដែរគឺមិនចាំបាច់យកអីមកទេយកតែបេះដូងស្មោះមកបានហើយហើយគ្រាន់តែប្រាប់មុនថាបោកខ្លួនអត់បានទេហើយក៏មិនចាំបាច់ចង់បានអ្វីពីខ្លួនដែរបើមកកន្លែងនេះមានអ្វីគ្រប់យ៉ាងហើយហើយគឺមិនចាំបាច់ចង់បានអ្វីពីគាត់ដែរគឺអត់បាននោះទេយ៉ាងណាមិញអ្នកស្រីក៏បានបញ្ជាក់ថាខ្លួនគាត់នឹងអត់ស្រឡាញ់អ្នកទៀតទេគឺស្រឡាញ់អ្នក 1.78 ឡើងទៅដល់ 1.8 កាន់តែល្អនឹងបានសមជាមួយនឹងរូបរាងដ៏ស្រឡូនរបស់ខ្លួនព្រោះថាអ្នកស្រីនឹង 1.62 ដល់តែពេលពាក់បៃជើងកែងទៅ 1.7 នឹងអមមអញ្ចឹងអត់ស្រឡាញ់ទេអ្នកទៀតនោះយើងងាកមកមើលតារាចម្រៀងពេជ្រសុភាវិញបានចូលរោងការបញ្ចប់ភាពនៅលីវជាមួយនឹងលោកឡាវឆូលីកាលពីថ្ងៃទី5ខែកុម្ភៈឆ្នាំ2015ម្ដងរួចទៅហើយប៉ុន្តែរៀបការបានតែ3ខែតែប៉ុណ្ណោះស្នេហារបស់ពួកគេក៏ឈានដល់ផ្លូវបំបែកក្រោយពេលដែលរៀបការរួចមកនៅក្នុងឆ្នាំ2018ក៏បានលេចលឺដំណឹងថានាងមានស្នេហាថ្មីជាមួយនឹងតារាសម្ដែងលោកឈឹមកក្កដាពេលដែលលេចលឺទំនាក់ទំនងមានការចាប់អារម្មណ៍ណាស់ជាស្នេហាคล้ายๆតែក្រោយមកទើបដឹងច្បាស់ថាជាស្នេហាពិតទោះបីជាយ៉ាងណាស្នេហារបស់ពួកគេក៏ដើរដល់ផ្លូវបំបែកហើយដែរហើយអ្នកគ្រប់គ្រងទើបតែដឹងថា
កាលពីពេលថ្មីថ្មីកន្លងទៅនេះស្របពេលដែលកំពុងតែរស់នៅជាមួយនឹងអ្នកមេម៉ាយដូចគ្នានោះស្របពេលដែលពេជ្រសុភាអត់ទាន់មានកូននិងអ្នកស្រីត្រីណាមានកូនក្រាន់ប្រាក់ហើយនៅយប់ថ្ងៃទី29ខែមិថុនាឆ្នាំ2022នេះអ្នកស្រីត្រីណាបានបង្ហោះរូបថតមួយសន្លឹកនឹងហើយលើកជាសំណួរសួរទៅកាន់អ្នកគ្រប់គ្រងរបស់ខ្លួនថារវាងបងភានិងចែដាណាចង់ឲ្យអ្នកណារៀបការមុនណប់ណប់ដោយឃើញបែបនេះស្រាប់តែតារាចម្រៀងពេជ្រសុភាចូលទៅខមមិនផ្លែថាហាហាបងមុនខ្ញុំមើលទៅមុនខ្ញុំហើយជាការឆ្លើយតបស្រាប់តែអ្នកស្រីត្រីដាណាបញ្ជាក់ថាអត់ទេឲ្យបងមុនការរុញដាក់គ្នាទៅវិញទៅមកក្រោយមកក៏ត្រូវបានអ្នកគាំទ្រមួយចំនួនលើកជាសំណួរទៅវិញថារៀបការមុនឬក្រោយមិនសំខាន់សំខាន់នៅជាមួយនឹងអ្នកណាដឹងតែអ្នកនឹងហើយបានក្តីសុខជាដើមដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like